Cái đấyខ្ញុំនឹងលើកយកមេរៀនទាក់ទងជាមួយនឹងការទៅ set up Windows 10 ឥឡូវយើងអនុវត្តទាំងអស់នេះមិនមកយើងចុចលើសញ្ញានេះសញ្ញាផ្កាយនេះយើងចុចមកវាចេញអាយ៉ាងនេះឲ្យយើងឈប់ដាក់ឈប់តាម Windows 10ខ្ញុំទៀតឥឡូវឈប់ខ្ញុំទុកបណ្ដាហើយខ្ញុំនឹងទៅយក file iOS ខ្ញុំទៅទៅមកទៀតយើងត្រូវ page Microsoft Windows ហើយទៅមកទៀតយើងយកទៅតាម page យកសម្បៀបskip install នេះហើយយើងfinish បន្ទាប់ពីយើងបានដំណើរហើយយើងនឹងចូលទៅដល់ការដំឡើងយើងចុច start បន្ទាប់ពីវាដំណើរការរួចហើយវានឹងចេញផ្ទាំង Windows ឲ្យយើងជ្រើសរើសនៅនេះខ្ញុំយកធម្មតា default វាយើងជ្រើសរើស United States នេះ keyboard យើងយក US នោះទៅយើងចុច install វាកំពុងដំណើរការទៅទៀតយើងយកមួយនេះទៅ I don't have the double key ដល់ចំណុចនេះយើងមានប្រភេទ operating system អញ្ចឹងខ្ញុំយកមួយនេះនេះពីនេះតែមកទៀតវាឲ្យយើងជ្រើសរើសយកមួយនេះហើយមានពីរ upgrade Windows and keep file setting and application បន្តិច custom Windows unlimited advanced ខ្ញុំយកមួយនេះហើយវាឲ្យយើង50 GB ហើយយើងចុចនេះ apply វាមាន partition នេះជារបស់វា default យើងបានបន្ទាប់យើងចុច delete ហើយវានឹងពេលដែលចប់វានឹង install របស់យើងហើយវាកំពុងតាមដំណើរការដើម្បីវាដំណើរការវានឹង restart របស់យើងUnited States គាត់យើងយក best skip ថ្ងៃនេះវាឲ្យយើងជ្រើសរើសនឹងដល់ទៅណាយើងដាក់ឈ្មោះកុំព្យូទ័រយើងដាក់ឈ្មោះទេឬដាក់ឈ្មោះយើង PC 01យើង connect password ចាំដាក់ក៏បានដាក់ក៏បានចាំមកទៀតយើងមកដល់ទៅទៀតយើង set យើងអាចដាក់ក៏បានតែនេះយើង skip ទៅវានឹងចេញជាទាំងនេះតាមtiếp theo quay trở lại để làm trình định đồ cuối nhưng quay trở lại chán cả đầm lớn về cho cái nắm